សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Siam Sensational អញ្ចឹងនៅលើនេះគឺខ្ញុំប្រើពាក្យថា Goy ណា Goy អញ្ចឹង Goy នឹងគឺស្មើជាមួយនឹងពាក្យថា Kotoba ណាអញ្ចឹង Goy និង Kotoba នឹងគឺអត្ថន័យវាដូចគ្នាណាបានន័យថាពាក្យណា Words អូខេអញ្ចឹងយើងចូលពាក្យទី1របស់យើងណាអញ្ចឹងពាក្យទី1របស់យើងអានថា Hare ណា Hare ណា Hare សាអានតាមខ្ញុំមើល Hare ណា Hareចឹង hare នឹងគឺមានន័យថា sunny weather ណាបើថាមេឃស្រឡះណាអញ្ចឹង hare នឹងបើថាមេឃស្រឡះអញ្ចឹងមេឃស្រឡះយ៉ាងម៉េចទៅមេឃដែលបើកពលឺថ្ងៃមកល្អណាពណ៌ខៀវណាមើលទៅឃើញច្បាស់អត់មានភ្លៀងមានអីទេអញ្ចឹងអានឹងហើយភាសាជប៉ុនគេនិយាយថា hare ណាដូចយើងចេញទៅក្រៅទៅឃើញផ្ទៃមេឃពណ៌ខៀវណាអត់មានមេឃល្អអត់មានអីទេហើយបើកថ្ងៃមកពេញពេញមែនតើអញ្ចឹងយើងអាចនិយាយថា akyo i think it is ne hare desu ne ថ្ងៃនេះកាសិលអោមេឃស្លាស់ល្អណាគឺយើងប្រើពាក្យ hare ហ្នឹងអូខេអញ្ចឹងយើងចូលពាក្យទី2របស់យើងណាអញ្ចឹងពាក្យទី2របស់យើងគឺអានថា ame ណា ame ame នេះបែរថា rain ភ្លៀងណាតោះបញ្ចេញសំឡេងទីមក ame ame ណាអញ្ចឹង ame ហ្នឹងភ្លៀងឧទាហរណ៍យើងនិយាយថាឧទាហរណ៍ថាយើងមើលទៅក្រៅណាឃើញភ្លៀងកំពុងតែធ្លាក់អញ្ចឹងយើងនិយាយថា ame ga futemasu neភ្លៀងកំពុងតែធ្លាក់ណាអាមេហ្គាហ្វឺតេម៉ាសណេភ្លៀងកំពុងតែធ្លាក់ណាអូខេយើងចូលពាក្យទី3របស់យើងពាក្យនេះគឺយើងអានថាឃឺម៉ូរីណាឃឺម៉ូរីតោះបញ្ចេញសំឡេងតិចមកឃឺម៉ូរីឃឺម៉ូរីអញ្ចឹងឃឺម៉ូរីនឹងបានន័យថា cloudy weather អញ្ចឹងឃឺម៉ូរីនឹងមានន័យថាមេឃស្រទុំណាមេឃស្រទុំបានន័យថាវារហោភ្លៀងណាគឺអត់មានពន្លឺថ្ងៃទេហេលងឹតលងឹតណាមើលទៅអញ្ចឹងអាបែបហ្នឹងហើយភាសាជប៉ុនគេនិយាយថាឃឺម៉ូរីណាអាសូតូវ៉ាឃឺម៉ូរីដាមើលទៅក្រៅទៅឃើញមេឃស្រទុំបាទណាអញ្ចឹងអត់មានពន្លឺថ្ងៃលេងឃឺម៉ូរីដាមេឃស្រទុំហើយណាសាសូគឺខៃរីម៉ាសូតោះបញ្ញាបញ្ញាត្រឡប់ទៅផ្ទះវិញណាឃឺម៉ូរីដេសណេសាសូគឺខៃរីម៉ាសូណាមេឃស្រទុំហើយតោះយើងបញ្ញាទៅផ្ទះណាគឺបែបហ្នឹងអូខេតោះយើងចូលមកពាក្យទៀតគឺយើងអានថាyuki ne yuki yuki ni mai tha snow ne yuki mai tha pril ne chai sai ti mao yuki ne yuki yuki ne yuki ni pril u tho ta chon chit japon ko kot osa prae piet tha yuki da mai thoe chmuh kot dae ne yuki chang ai chang tae ne chmuh yuki anjeung u tho ta yeung nyei tha nihon de wa ne 12 gatsu ka 1 gatsu goro ni yuki ga futteru ចឹងនៅប្រទេសជប៉ុនជាទូទៅខែ12ឬក៏ខែ1គឺធ្លាក់ព្រិលហើយណាយូគីក៏ហ្វឺតេរណាធ្លាក់ព្រិលអូខេតើយើងទៅមើលមកពាក្យទៀតណាចឹងពាក្យមួយនេះគឺយើងអានថា Tenki Yoho ណា Tenki Yoho Tenki Yoho នេះមានន័យថា Weather Forecast ណាបើថាឧតុនិយមណា Tenki Yoho បើថាឧតុនិយមណាព្យាករណ៍ឧតុនិយមយើងមិនចេះសលេងតិចមក Tenki Yoho ណា Tenki Yoho ណា Tenki Yoho យើងឧទាហរណ៍ថាយើងនិយាយថា Tenki Yoho ni jotte ashita ame ga furiso desu ណាអញ្ចឹងយោងទៅតាមព្យាករណ៍អាកាសធាតុនិយមនឹងនៅថ្ងៃស្អែកទំនងជាមានភ្លៀងធ្លាក់អញ្ចឹងទៅណាគឺយើងប្រាប់ពាក្យមួយនេះណា Tenki Yoho អញ្ចឹងតឡៃហ្នឹងហ៎អូខេយើងទៅមកពាក្យទៀត Kyong ណា Kyong Kyong មានន័យថា temperature ណា temperature ចឹង kyo នឹងមានន័យថាសីតុណ្ហភាពតែសីតុណ្ហភាពនេះគឺយើងប្រើបានតែជាមួយអាកាសធាតុទេណាចាំពាក្យនឹងទុកណាអញ្ចឹងព្រោះអីសីតុណ្ហភាពគឺមានច្រើនណាគឺមានសីតុណ្ហភាពវាស់កម្ដៅខ្លួនឬក៏វាស់ផ្សេងផ្សេងទៀតតែពាក្យ kyo មួយម៉ាត់នេះវាបកប្រែថាសីតុណ្ហភាពមែនប៉ុន្តែយើងប្រើតែជាមួយអាកាសធាតុទេឧទាហរណ៍ថាអាកាសធាតុមានសីតុណ្ហភាពតិចចុះខ្លាំងអញ្ចឹងវាជានៅសីតុណ្ហភាពខ្ពស់ខ្លាំងអញ្ចឹងវាក្តៅវាអញ្ចឹងទៅណាដែលថាយើងនិយាយថា今日の気温は下がってます。អញ្ចឹងសីតុណ្ហភាពថ្ងៃនេះគឺវាធ្លាក់ចុះអញ្ចឹងវាថាត្រជាក់ណាអូខេយើងទៅមកពាក្យទៀតណា Natsu ណា Natsu ណា Natsu មានថា Summer ណា Summer អញ្ចឹង Natsu នឹងមានថារដូវក្តៅណារដូវក្តៅណា Natsu yasumi どこへ行きますかនៅថ្ងៃឈប់សម្រាករដូវក្តៅហ្នឹងតើអ្នកនឹងទៅណា
អញ្ចឹងទៅណានៅឈប់សម្រាករដូវក្តៅនឹងតើអ្នកនឹងទៅណាតោះឥឡូវហ្នឹងអូខេតើយើងទៅមកពាក្យទៀតណាអញ្ចឹងពាក្យមួយនេះគឺយើងអានថា for you ណា for you ណាបើចេញសលេងតិចមក for you ណា for you មានន័យថា winter ណារដូវរងាណាអញ្ចឹង for you នឹងរដូវរងាអញ្ចឹងរដូវរងាធ្វើឲ្យគេដែររដូវរងាសម្បូរទឹកកកណាទិញទឹកសរោមកពួកឯងសម្បូរប្រើធ្លាក់អូចាក់ញ៉ាំមួយព្រិលមកណាកុំឲ្យខាតណាអូខេអញ្ចឹងនៅរដូវរងាគឺយើងទៅលេងស្គីណាស្គីយោអេអ៊ីគីម៉ាស់ណាគឺខ្ញុំទៅលេងស្គីតោះហារុណាអញ្ចឹងពាក្យមួយនេះគឺយើងអានថាហារុណាហារុហារុបែរថា spring ណា spring អញ្ចឹងហារុបែរថារដូវការីណាជានៅប្រទេសជប៉ុនឲ្យទៅដល់ហារុហ្នឹងគឺចាប់ផ្ដើមការីហើយគឺរីកច្រើនមែនទេផ្កាអីក៏រីកដែរណាមិនមែនត្រឹមតែសាករាទេស្បីតាផ្កាផ្សេងផ្សេងទៀតក៏រីកដែរស្បីតាផ្កាស្មៅតិចតួចហ្នឹងក៏វារីកដែរឲ្យទៅដល់រដូវហ្នឹងអញ្ចឹងយើងអាចនិយាយថាហារុនេះបាទអ៊ីរយរោសាក់អ៊ីរយរោហានាកាសៃតិម៉ាស់អញ្ចឹងនៅរដូវផ្ការីកហ្នឹងអញ្ចឹងមានផ្កាជាច្រើននឹងរីកមកណាអូខេតោះយើងចូលមកពាក្យទៀតណាអាគីណាអាគីអាគីមានន័យថាអូតុមណាអញ្ចឹងបានន័យថារដូវស្រឹកឈើជ្រុះណាអញ្ចឹងនៅប្រទេសជប៉ុនកាលណាដល់រដូវអាគីហ្នឹងដើមឈើមួយមួយគឺមានតែមែកទេអត់មានស្លឹកទេណាគឺជ្រុះអស់លីងដូចជាដើមឈើងាប់អញ្ចឹងតែដល់ពេលផុតរដូវនឹងភ្លៀងគឺចាប់ដើមចេញមកលឹងឃ្យូហ្មងណាអូខេអូខេតោះអញ្ចឹងយើងអានមកចប់ទៀតមកហើយចាំបញ្ចប់មេរៀនរបស់យើងណាអូខេតោះទី1ហារ៉េណាហារ៉េណាហារ៉េណាហារ៉េអូខេទី2អាមេណាអាមេអាមេពាក្យទី3របស់យើងឃឺម៉ូរីណាឃឺម៉ូរីឃឺម៉ូរីពាក្យទី4របស់យើងយូគីណាយូគីយូគីណាទៀតពាក្យទី5របស់យើងថេនគីយូហូណាថេនគីយូហូថេនគីយូហូតោះពាក្យទី6របស់យើងឃីអុងណាឃីអុងឃីអុងណាពាក្យទី7របស់យើងណាត់ស៊ឺណាណាត់ស៊ឺណាត់ស៊ឺពាក្យទី8 for you for you for you ពាក្យទី9របស់យើង haru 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 ពាក្យទី10របស់យើង aki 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 ម្ដងទៀតណា hare ame kumori yuki tenki johoきよん夏冬春秋オッケーលើនេះគឺខ្ញុំបានសរសេរហើយហើយណាគឺដូចតែមុនអញ្ចឹងគឺខ្ញុំដាក់ថាកយណាកយអូខេអញ្ចឹងពាក្យទី1របស់យើងគឺខេសាខេសាណាអញ្ចឹងយើងអានមួយតួមួយតួណាខេសាណាអញ្ចឹងខេសាមានថា this morning មានថាព្រឹកមិញណាព្រឹកមិញអញ្ចឹងខេសៈនឹងមានថាព្រឹកមិញណាឧទាហរណ៍យើងនិយាយថាខេសៈカレーライスを食べましたព្រឹកមិញខ្ញុំបានញ៉ាំបាយការីអញ្ចឹងទៅណាខេសៈカレーライスを食べましたព្រឹកមិញខ្ញុំបានញ៉ាំបាយការីតោះទៅពាក្យទី2របស់យើង毎週ណា毎週ណា毎週ចាំ毎週មកថា every weekរាល់សប្តាហ៍ណារាល់សប្តាហ៍ណា my issue រាល់សប្តាហ៍ឧទាហរណ៍យើងនិយាយថារាល់សប្តាហ៍ថ្ងៃអាទិត្យគឺខ្ញុំទៅស្ទួចត្រីណា my issue no 日曜日釣りをしに行きますអញ្ចឹងរាល់សប្តាហ៍ថ្ងៃអាទិត្យឬក៏រាល់អាទិត្យថ្ងៃអាទិត្យហ្នឹងគឺខ្ញុំទៅស្ទួចត្រីណាអូខេយើងទៅពាក្យទី3របស់យើងkong getsu ne kong getsu kong getsu mean it ha this month ne this month kai ni ne kong getsu kai ni a chang uthor khyom ye tha kong getsu khyom ye tha kai ni ke khyom nau hiroshima hai kai krai tau tokyo a chang ta ne kong getsu hiroshima ni
Imas. អញ្ចឹងក្នុងខែហ្នឹងគឺខ្ញុំនៅ Hiroshima អញ្ចឹងក្រៅពីខែហ្នឹងប្រហែលជាទៅ Tokyo ឬក៏ទៅ Osaka អញ្ចឹងទៅណាអូខេយើងទៅពាក្យបន្ទាប់របស់យើងទៀតគឺមានពាក្យថា Raigetsu ណា Raigetsu Raigetsu next month នេះមានថាខែក្រោយអញ្ចឹងដូចតែខ្ញុំឧទាហរណ៍មិញអញ្ចឹងណា Kongetsu Hiroshima ni imasu ga Raigetsu wa Tokyo ni ikimasu អញ្ចឹងក្នុងខែនេះខ្ញុំនៅ Hiroshima ប៉ុន្តែខែក្រោយខ្ញុំទៅ Tokyo អញ្ចឹងទៅអូខេអញ្ចឹងចំណាំពាក្យនឹងទុកណា Kongetsu ខែនេះ Raigetsu ខែក្រោយតោះយើងទៅមើលពាក្យមួយពាក្យទៀតណា Kaishain ណាជាពាក្យនេះអានថា Kaishain Kaishain ជា Kaishain មានថា office worker ណា Kaishain មានន័យថាបុគ្គលិកក្រុមហ៊ុនណាបុគ្គលិកក្រុមហ៊ុនដូចខ្ញុំចឹងណា Kaishain desu បុគ្គលិកក្រុមហ៊ុនអញ្ចឹងទៅជាឧទាហរណ៍ទៅខ្ញុំនិយាយថាខ្ញុំនៅប្រទេសជប៉ុនក្នុងនាមជាបុគ្គលិកក្រុមហ៊ុនម្នាក់ឧទាហរណ៍ខ្ញុំនិយាយចឹងណាអញ្ចឹង会社員として日本にいますអញ្ចឹងខ្ញុំនៅប្រទេសជប៉ុនក្នុងនាមជាបុគ្គលិកក្រុមហ៊ុនម្នាក់ឧទាហរណ៍ណាអូខេតើយើងចូលពាក្យបន្តមួយទៀត仕事ね仕事仕事មានន័យថា job ឬក៏ work work អញ្ចឹងពាក្យថា仕事នេះមានន័យថាការងារឧទាហរណ៍ថាយើងសួរទៅកាន់គេថាអ្នកឯងធ្វើការងារគេដែរお仕事は何ですか?ね。お仕事は何ですか?それか、仕事は何ですか?ね。関係系だい?え、ちゃんと。料理長です。くしゃんくじちょんぱうえちゃんと。ね。うん。それか、ちんとカメラマンです。え、ちゃんと。さあ。で、やんちょうまぴってね。カメラ。ね。カメラ。ね、そうだ、そうか、だからね、カメラ、見た?カメラ、ね、カメラ。見た、カメラね、まあ、センター。うん。じゃん?あなたのカメラは綺麗ですね。ね、カメラ、まあ、センター、まあ、ね、ね、もちろん、さあ、めん。ね、ちょ、まあ、もけえ、ね、ね、めんね、ね。うん。こう、あ、ルーズ、さあ、けえ、ね。じゃん、こう、ルーズ、さあ、けえ、ばん、ばん、ね、けえ、ばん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 、មកសិនថនអេសអារមេស៊ីចូលដែរប៉ាខ្ញុំញ៉ាំបាយផងបញ្ចូលគេអញ្ចឹងណាតោះយើងចូលមកពាក្យទៀតខារ៉ាអូខេណាខារ៉ាអូខេណាខារ៉ាអូខេមានន័យថាខារ៉ាអូខេអញ្ចឹងខារ៉ាអូខេហ្នឹងគឺខារ៉ាអូខេហ្នឹងហើយណាគាត់តែខុសសំឡេងតិចតួចទេតែអត្ថន័យតែមួយទេណាអូខេអញ្ចឹងមានថាខារ៉ាអូខេយើងឧទាហរណ៍យើងនិយាយថាថ្ងៃអាទិត្យទៅច្រៀងខារ៉ាអូខេ日曜日カラオケに行きましょう。ね。ជិតថ្ងៃអាទិត្យតោះយើងទៅជិះខារ៉ាអូខេថ្ងៃអាទិត្យអញ្ចឹងទៅ។ទៀតយើងមានពាក្យមួយទៀតណា។ところね。ところ。ところ名詞 place កន្លែងね。កន្លែងឧទាហរណ៍យើងបបួលគ្នាថាカラオケに行きましょう。តោះទៅជិះខារ៉ាអូខេ។ជិះនៅどこですか?ところは?នៅកន្លែងណាដែរ?ទីកន្លែងណា?ね。ជិះយ៉ាងអាចប្រើពាក្យところនឹងបានដែរね。អូខេយើងចូលមកពាក្យទៀតណាតូម៉ាតូណាតូម៉ាតូណាតូម៉ាតូមានថាតូម៉ាតូណាតូម៉ាតូវាថាពេញប៉ោះណា日本のトマトは美味しいですね。ចឹងពេញប៉ោះនៅជប៉ុនឆ្ងាញ់ណាញ៉ាំទៅផ្អែមអញ្ចឹងទៅណាអូខេអញ្ចឹងពាក្យរបស់យើងគឺបញ្ចប់តំណឹងតោះយើងមករំលឹកការអានម្ដងទៀតណាខេសាខេសាខេសា毎週毎週毎週今月今月今月来月来月来月会社員会社員会社員仕事仕事仕事カメラカメラカメラカラオケ、カラオケ、カラオケ。ところ、ところ、ところ。トマト、トマト、トマト。あ、じゃんぴってもう一番言うのかなって感じで、
ยังอันทักพาร์ตี้นะพาร์ตี้พาร์ตี้คือมีในทักพาร์ตี้นะพิธีจุบเลี้ยงนะหรือก็การจุบเลี้ยงนะจังพาร์ตี้นั้นการจุบเลี้ยงอุทธรณ์ยังยังทักไงสายคือมีพิธีจุบเลี้ยงอาชิตาพาร์ตี้ก็อาริมัสนะอาชิตาพาร์ตี้ก็อาริมัสไงสายคือมีการจุบเลี้ยงหรือก็มีพิธีจุบเลี้ยงไอ้จังเตอร์นะโอเคยังโจเปียมวยเตียบาร์เบคิวนะบาร์เบคิวนะบาร์เบคิวจังบาร์เบคิวนี่มีท่าบาร์เบคิวนะคือการทัวร์เองยามในข้างกลางนะบักไม้ยังก็ยังยังบาร์เบคิวได้นะด้วยขี้เนี่ยนะแต่มันยังบอกโยนในขมายบอกไม่ทันยังทัวร์ไอ้ยามข้างกลางอุทธรณ์แต่ยังอังไซด์หรือก็ยังทัวร์มหัศไอ้ยามจุ่มในข้างกลางนะวิสเดียงหนึ่งไปที่จุบเลียงไหนนะก็ท่าใครจะมีอากาศเสียดลอยเช่นคือยังตื่นรออะไรนะได้มีวิลทมทมให้บอกตังลอยตั้งให้ยังเพิ่มหัวถุยยำจุ่มขี้จังอันนึงยังหาท่าบาร์บีคิวนะโอเคจังอุทธรยังยังท่าใครได้สาตากาศอากาศเสียดลอยจังยังเพิ่มบาร์บีคิวยำตลอดขี้นะ今日は晴れですからバーベキューをしましょうนะจังในสาตากาศนี่คือไม่สลายลอยมันแต่จังยังน้องให้เพิ่มบาร์บีคิวยำโอเคยังโจมมาเปียติดนะโฮมสเตย์นะโฮมสเตย์โฮมสเตย์นั่นหมายถึงโฮมสเตย์จังโฮมสเตย์หมายถึงการสนับสนุนจมูกนั่งครัวซานเนี่ยเราเตยนั่งระยะไปคล้ายนะบอกที่เห็นเวงติดนะปัตย์เปียมวยนี่คือวิบบะโยนมันแต่ไอ้จังคุณโยนเนี่ยต่อคนนี้บันติดนะจังเปียถ้าโฮมสเตย์มวยนี้อุทธรธานเนี่ยต่อคนนี้เจงตลอดในกลายประเทศจังนะคือเนี่ยต่อคนนี้ดักตามการมีที่ไอ้มวยเตยคือมีครัวซานในประเทศกลายนั่นคือគេเอาយើងទៅនៅផ្ទះរបស់គេដើម្បីរៀនពីវប្បធម៌ពីទំនៀមទម្លាប់នៅក្នុងប្រទេសគេហ្នឹងអញ្ចឹងយើងទៅនេះគឺអត់មានចំណាយអីទេគឺខាងគេនោះគឺអ្នកចេញទាំងអស់ណាគឺយើងគ្រាន់ទៅស្នាក់នៅទេដើម្បីរៀនពីទំនៀមទម្លាប់ដើម្បីបង្កើតទំនាក់ទំនងជាមួយនឹងគេហ្នឹងគឺរយៈពេលខ្លីឧទាហរណ៍ថាមួយអាទិត្យឬក៏10ថ្ងៃឬក៏2អាទិត្យអីចឹងទៅណាអញ្ចឹងជាទូទៅឲ្យតែពេលដែលយើងទៅស្នាក់នៅក្នុងក្រុមគ្រួសាររបស់នរណាម្នាក់នៅប្រទេសក្រៅអញ្ចឹងគឺគេប្រើពាក្យថា homestay ណាបាទការស្នាក់នៅជាមួយនឹងគ្រួសារដតៃរយៈពេលខ្លីណា homestay ឧទាហរណ៍ខ្ញុំនិយាយថាខែក្រោយគឺខ្ញុំមានគម្រោងទៅស្នាក់នៅក្រៅប្រទេសរយៈពេលខ្លីណា来月ね日本へホームステイする予定ですចឹងខែក្រោយគឺខ្ញុំមានគម្រោងទៅស្នាក់នៅណាលក្ខណៈថាស្នាក់នៅជាមួយគ្រួសារគេគឺនៅប្រទេសជប៉ុនហ្នឹងរយៈពេលខ្លីអញ្ចឹងទៅអូខេអញ្ចឹងយើងចំណាំពាក្យនឹងទុកទៅណាពាក្យថា homestay ហ្នឹងបែរថាយើងទៅស្នាក់នៅក្នុងក្រុមគ្រួសាររបស់ជនជាតិណាមួយនៅក្នុងប្រទេសរបស់គេហ្នឹងដើម្បីរៀនពីទំនៀមទម្លាប់របស់គេហ្នឹងតោះណាអូខេអញ្ចឹងយើងចូលពាក្យមួយទៀតថា ofuro ណា ofuro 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 ហ្នឹងគឺអាកន្លែងក្នុងបន្ទប់ទឹករបស់យើងហ្នឹងគឺមានអាងមួយណាអាងត្រាំទឹកហ្នឹងគេហៅ ofuro តែបើយើងបកយកឲ្យខ្លីទៅបើថាយើងងូតទឹកហ្មងទៅណាវាស្រួលយល់ជាងណាអញ្ចឹង ofuro មានថាងូតទឹកពោះអីជនជាតិជប៉ុនគឺគេប្រើអាងងូតទឹកផ្កាឈូកហ្នឹងហើយគេមានអាអាងត្រាំទឹកទៀតជាពិសេសគឺនៅរដូវរងាណាចានេះគេហៅ ofuro ឧទោយើងចេញពីធ្វើការទៅយើងទៅដល់ផ្ទះវិញយើងទៅដល់ផ្ទះវិញអញ្ចឹងប៉ាម៉ាក់យើងក៏សួរចូលងុយទឹកអត់ថ្ងៃហ្នឹង ofuro នេះ hairi maska ណាចូលត្រាំទឹកក្នុងអាងអត់ថ្ងៃហ្នឹងអញ្ចឹង ofuro ណាអូខេអញ្ចឹងយើងទៅមកពាក្យទៀតណា jozu ណា jozu នេះជីជីដាក់យកតូចណាអញ្ចឹងយើងអានថា jo jo ujo ne da pe sư da ten ten zu chứ jozu ne jozu jozu nó mới thằng good at ne jozu nó cứ bộ phải tha phụ cái ne ឧទាហរណ៍យើងនិយាយថា日本語が上手です ne phụ cái ភាសាជប៉ុន ne 日本語が上手です phụ cái ភាសាជប៉ុនអីចឹងទៅនេះក៏ភាសាភាសាផ្សេងយើងដាក់មកណាឬក៏ភាសាខាងធ្វើមហោភាសាអីចឹងទៅគឺយើងអាចដាក់បានណាគ្រាន់តែយើងបដូរខាងមុខចេញទៅហើយបូកកយោសឺបោណាអូខេមួយទៀតហេតាណាហេតាហេតាមានថាផូអែតខ្សោយឬក៏ស្ទើណាអញ្ចឹងវាផ្ទុយជាមួយនឹងយោសឺណាអញ្ចឹងហេតានេះគឺជាពាក្យផ្ទុយមួយយោសឺយោសឺបោប្រែថាប៉កែអញ្ចឹងហេតាគេថាខ្សោយណាខ្សោយឧទាហរណ៍ថាយើងនិយាយថាអឺយើងខ្សោយខាងគណិតវិទ្យាអញ្ចឹងទៅណាសឺជីណាសឺជីកហេតាですスーチが下手です。基本クサウカンが伸びし。ね。で、こう、計算が下手です。クサウカンが伸びし。
Rồi có sao cái sao ăn lễ chẳng tới ego ga hetaris nè thì sao ăn lễ không sao ấy chẳng tới nè rồi có mà hộp không mình sao chết thêm hộp chẳng có dân ai phở bị hệt tạ nâng ban đẻ nè cứ dân chết thì vô mới chấm nuôi mất đồng bay trong trăm bịa mày nè sau đó mà vậy nè ấy chẳng bịa thà vô dự hay nâng bịa hệt tạ nâng cứ chỉ bịa đẹp tôi cái nè ok toàn lại nè ok cái mà khác bây giờ dân cho từ mà bịa tiền nè ấy chẳng bịa mỗi ní cứ dân ăn thà you may Jiu me mình thả famous là bay là bang ủa thọ thả yên dây thả lục biệt số vát cột cư chi mình đây là bay nè biệt số vát tôi sang quá jiu me na hito des nè biệt số vát tôi sang quá jiu me na hito des chẳng lục biệt số vát cư chi mình đây là bay ai chẳng tới nè ta chẳng cho mà biết tiền nè ha si nè ha si hashi hashi meta chopstick ne chopstick jengka ne jengka sing chap nyam ne okay utho tha chun chit japon kot nyam bai doi pra jengka ne nihonjin wa hashi de gohan o tabemasu nihonjin wa hashi de gohan o tabemasu ne chun chit japon ku nyam bai doi pra jengka ai chang ta chun chit chen ka chang ne mon ta japon ne na OK, ta dân cho một tiết spoon, nè, spoon mấy thứ, spoon, slapri, nè, chén ủ thọ thà, chun chun khmai dân nhắm bài để prà slapri, nè, Cambodia chín wa spoon để gohan o tabemasu, nè, Cambodia chín wa spoon để gohan o tabemasu, nè, chun chít Cambodia nhắm bài để prà slapri, ấy chân tờ. ta dính cho một pi trong cái bài gì fork nè fork fork meta fork nè som nè dính pi ta fork nè meta som nè ở trong ngôn thoại dương dây thá nhắm bài đại para som hay nâng sạp đi nè spoon to fork để ご飯を食べます spoon to fork để ご飯を食べます nè khi ông nhắm bài đại para sạp đi hay nâng xóm nè nhằm từng vị nè chỉ tụi tới chung chỉ để kia đấy phải nữa và đang đài nè chăm cực ngọc nè ok giờ bây khác mai chứ còn chẳng nè nhằm bài chỉ mua nè đây para sạp riêng xóm được kia nè chứ chỉ ai vậy tha Cambodia chuyện là fork to spoon để ご飯を食べます chứ chung chỉ mai cứ nhằm bài để para sạp riêng nè xóm chẳng tới nè của ý xuống này, ý xuống can. Ok ta, nhưng chân dương mà phục đạt bởi dương tịnh ấy, chân chăm an tạm khi được ở kia. Ta, party, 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 barbecue, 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 homestay, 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 お風呂お風呂、お風呂、上手、上手、上手、下手、下手、下手、十名、橋、スプーン、スプーン、スプーン、フォーク、フォーク、フォーク。OK, ឯចឹងពាក្យថ្មីរបស់យើងគឺបញ្ចប់តែប៉ុណ្ណឹងហើយក៏អរគុណច្រើនសម្រាប់ការតាមដានវីដេអូតាំងពីដើមដល់ចប់ហើយមួយទៀត complete ជួយ share ហើយនិង subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីក៏ដូចជាការចែករំលែកទៅកាន់មិត្តភក្តិយើងឬក៏បងប្អូនយើងក៏បានមើលទាំងអស់គ្នាផងដែរហើយបើសិនជាអ្នកទាំងគ្នាចង់មើលវីដេអូផ្សេងៗដែលទាក់ទងជាមួយនឹងអសរ Kanji ឬក៏ Wager ឬក៏ពាក្យផ្សេងៗឬក៏ការប្រើប្រាស់សមូលរបស់ហាសាប់ផ្សេងៗអ្នកទាំងគ្នាអាចចូលទៅតាម link នៅខាងក្រោមវីដេអូហ្នឹងហើយស្វែងរកពាក្យថា playlist ចឹងនៅក្នុង playlist ហ្នឹងគឺខ្ញុំមានបែងចែកណាសម្រាប់អ្នកដែលរៀនដំបូងអ្នកដែលរៀន Wager អ្នករៀនអសរ Kanji ឬក៏រៀនពាក្យចឹងខ្ញុំបែងចែកក្នុងទាំងអស់ចឹងឲ្យអាចរៀនតាមក្រុមហ្នឹងបានអូខេបន្តណាអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតណាអរគុណច្រើនបាយបាយ